ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំធ្វើចេកអាំងប៉ុន្តែចេកអាំងរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំប្រើចេកស្នាប់មុខចាចំពោះចេកស្នាប់មុខនឹងដែរគឺគេនិយមយកទៅស្ងោរហើយសាច់របស់វាគឺមានពឿលឿងហើយកមួតខ្លាំងដូច្នេះថ្ងៃនេះគឺខ្ញុំចង់យកវាមកសាកអាំងម្ដងចង់ដឹងថាតើវាផ្អែមឆ្ងាញ់ដូចយើងស្ងោរដែរឬក៏អត់ចាចេកដែលយើងបករួចគឺខ្ញុំយកទៅហាលប្រហែលជាកន្លះម៉ោងសិនមុននឹងខ្ញុំយកទៅអាំងចាទាំងអស់នេះគឺជាគ្រឿងផ្សំក្នុងការធ្វើទឹកខ្ទិះស្រូបពីលើចេករបស់ខ្ញុំគឺខ្ញុំមានខ្ទិះដើមចំនួន300មីលីលីត្រសាច់ដូងកោសចំនួន1ខាំកន្លះស្ករស1ស្លាបព្រាបាយអំបិលបន្តិចស្លឹកតើយ2សន្លឹកចាហើយនឹងស្លឹកខ្ទឹមបន្តិចដែរចាជាដំបូងគឺខ្ញុំធ្វើការចាក់ខ្ទិះដើមចូលរួចហើយគឺខ្ញុំដាក់ស្លឹកតើយចូលចានៅពេលដែលខ្ទិះដើមរបស់ខ្ញុំពុះគឺខ្ញុំចាប់ផ្ដើមដាក់ស្ករសចូលអំបិលបន្តិចហើយគឺខ្ញុំដាក់សាច់ដូងធ្វើការកូរវាឲ្យសព្វសិនចានៅពេលដែលទឹកខ្ទិះយើងពុះគឺយើងអាចដាក់ស្លឹកខ្ទឹមចូលហើយយើងបិទភ្លើងតែម្ដងតែប៉ុណ្ណឹងទឹកខ្ទិះរបស់យើងគឺរួចរាល់ហើយចានៅពេលដែលខ្ញុំដុតល្ងើកបានសោះល្អហើយគឺខ្ញុំរៀបចំអាំងបន្ទាប់មកគឺយើងអាចធ្វើការលាបទឹកខ្ទិះនៅលើចេកដែលយើងសង្កត់រួចហើយបន្តអាំងឲ្យស្ងួតទឹកខ្ទិះបន្តិចចាចេកអាំងខ្ទិះដូងរបស់ខ្ញុំគឺបានឆ្អិនរួចរាល់អស់ហើយបងប្អូនចាចំពោះចេកស្នាប់មុខម្ដងផ្នែកខាងក្នុងមកវាគឺលឿងល្អមែនទែនបងប្អូននេះសាច់ផ្នែកខាងក្នុងចាសូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយជាបន្តទៀតចាជម្រាបលា